ផ្ទះ4ល្វែងប្លង់សេ5សន្លឹកពេញមាន35បន្ទប់ហើយនៅសង្កាត់ព្រៃសរខណ្ឌដង្កោក្រុងភ្នំភ្នំពេញនេះដែរតែម្ដងចាំបងប្អូនចូលមកមើលផ្ទះគឺគ្រាន់តែដីទទឹង9ម៉ែត្រកន្លះហើយគ្រាន់តែសាច់ដីដែលសល់មុខផ្ទះរហូតដល់ផ្ទះនេះគឺរហូតទៅដល់9ម៉ែត្រពេញហ្មងហើយផ្ទះយើងធ្វើ4ម៉ែត្រ2ទឹកបដោយ16ពេញណាចាំបងប្អូនឃើញជាក់ស្ដែងគឺផ្ទះរបស់យើងគឺនៅលើផ្លូវមេហើយផ្ទះកែងទៀត យើងមើលតែចំហៀងគឺសល់រហូតដល់1ម៉ែត្រ70ហើយទៅដល់ក្រោយនោះក្រោយសល់1ម៉ែត្រទៀតអញ្ចឹងមានន័យផ្ទះអស់នេះគឺយើងទិញសម្រាប់ដាក់ជួលក៏ត្រូវយើងចង់នៅក៏បានយើងចង់អឺរបៀបថាផ្ទះនេះយើងមានចំណូលស្រាប់ហើយចូលជាមួយខែ3000ជាងហើយមានរហូតដល់35បន្ទប់ហើយមានប្លង់សេ3សន្លឹកពេញហើយនៅសង្កាត់ព្រៃសរចិត្តនិងអឺភូមិអឺមានន័យថាចិត្តបរិយភពមីការដូង និយាយទៅខុសត្រូវគ្នាប្រហែលជា2 3គីឡូមើលឃើញជាការដូងចឹងបងប្អូនឃើញជាក់ស្ដែងគឺមានន័យថាផ្ទះនេះស្អាតហើយប្លង់សេពេញតែម្ដងហើយខ្ញុំនឹងឲ្យបងប្អូនទៅមើលខាងលើ គឺជាក់ស្ដែងគឺមានន័យថាផ្ទះយើងគឺយើងរៀបចំចេញជាបន្ទប់ច្រើនហើយអឺមានន័យថានៅលើផ្លូវមេហើយផ្ទះកែងហើយនៅក្បែរនឹងផ្លូវ50ម៉ែត្រវត្តសៃសាញ់នឹងតែម្ដងអញ្ចឹង ចាំមើលវីដេអូនេះយើងនឹងបង្ហាញផ្ទះនៅខាងលើហើយផ្ទះសិតតែមានប្លង់រឹងជាពិសេសរៀបចំប្រព័ន្ធទឹកភ្លើងសម្រាប់ធ្វើជា design សម្រាប់បន្ទប់ជួលតែម្ដងចឹងមកឲ្យខាតពេលវេលាបើសិនជាបងប្អូនចង់បានផ្ទះហ្នឹងអាចទំនាក់ទំនងមកលេខខ្ញុំខាងលើចឹងអរគុណនិងសូមជម្រាបលាផង។